Neco William ចោះ contract ថ្មី ជាមួយ Liverpool រយៈពេល វែង ខ្សែ ការពារ Neco William របស់ Liverpool បានចោះ contract រយៈពេល វែង ថ្មី ជាមួយ club ក្រុមម្ចាស់ជើងឯកក្របខ័ណ្ឌ Premier League បានបញ្ជាក់ថា កីឡាករ វ័យ 19 ឆ្នាំ រូប នេះ បានចោះ contract ថ្មី កាលពី ថ្ងៃ ច័ន្ទ William បានបង្ហាញ ខ្លួន ចំនួន 6 ដង នៅ Premier League កាលពី រដូវ កាល មុន និង 5 ដង ទៀត នៃ ការ ប្រកួត ពាន រង្វាន់ ក្នុង ស្រុក កីឡាករ អន្តរ ជាតិ Well រូប នេះ ក៏ ជា ផ្នែក មួយ នៃ ក្រុម ដែល បាន ឈ្នះ ពាន រង្វាន់ ក្លឹប បាល់ទាត់ ពិភព លោក នៅ ប្រទេស Qatar កាលពី ខែ ធ្នូ ផង ដែរ David Silva ចោះ ហាត់ លេខា ចូល រួម ជាមួយ ក្រុម Real Sociedad នា រដូវ ក្រោយ កីឡាករ វ័យ 34 ឆ្នាំ រូប នេះ បាន វិល ត្រឡប់ មកកាន់ ក្របខ័ណ្ឌ La Liga វិញ បន្ទាប់ ពី បាន ស្ថិត ក្នុង ក្របខ័ណ្ឌ Premier League អស់ រយៈពេល 1 ទសវត្ស ដោយ ផ្ទេរ មក ចូល រួម ជាមួយ ក្រុម La Liga Real Sociedad បាន បញ្ជាក់ ពី ការ ចោះ ហាត់ លេខា ដ៏ គួរ ឲ្យ ភ្ញាក់ ផ្អើល របស់ អតីត ខ្សែ បម្រើ David Silva ក្នុង ការ ផ្ទេរ ដោយ ឥត គិត ថ្លៃ សេចក្តី ថ្លែងការណ៍ នៅ លើ គេហទំព័រ ទំព័ររបស់ ក្លឹប បាន និយាយ ថា Real Sociedad បាន ឈាន ដល់ កិច្ច ព្រម ព្រៀង ជាមួយ David Silva សម្រាប់ កីឡាករ បាល់ទាត់ កាណារៀន ដើម្បី លេង ឲ្យ ក្រុម Thierry Oden សម្រាប់ 2 រដូវ កាល បន្តពី រហូត ដល់ ថ្ងៃ ទី 30 ខែ មិថុនា ឆ្នាំ 2022 Silva នឹង ពាក់ អាវ លេខ 21 នៅ ឯ កីឡាស្ថាន Anoita ដែល ត្រូវ បាន ពាក់ ដោយ កីឡាករ អន្តរជាតិ Novice Martin Odegaard អំឡុង ពេល ខ្ចី ជើង ពី Real Madrid កាលពី រដូវ កាល មុន តខ្សែ បម្រើ Mikel របស់ ក្លឹប តឃ្យូ Chelsea ចូល រួម ជាមួយ Stoke City ចត អូបាយ Mikel អតីត ខ្សែ បម្រើ ក្រុម តឃ្យូ Chelsea បាន ចុះ contract ជាមួយ ក្រុម Stoke City អតីត ប្រធាន ក្រុម ជម្រើស ជាតិ Nigeria រូប នេះ បាន ចំណាយ ពេល នៅ រដូវ កាល 2018-2019 ក្នុង ក្របខ័ណ្ឌ អង់គ្លេស ទី 2 មុន ពេល ចូល រួម ជាមួយ ក្រុម Trabzonspor របស់ Turkey រូបគេ គឺ ជា ក្លាករ ទី 4 របស់ Stoke ក្នុង រដូវកាល បន្ទាប់ ពី គាត់ បាន ដើរ តាម Morgan Fox, James Chester និង Steven Fletcher ទៅ កាន់ ពហុ កីឡាស្ថាន Beat 365 អ្នក ចាត់ ការ ទូទៅ លោក Michael O'Neill បាន និយាយ ថា យើង ពិត ជា រីករាយ ណាស់ ក្នុង ការ នាំ យក លោក John ទៅ ក្លឹប យើង ចំណាយ ពេល 4 ម៉ោង ដើម្បី ជជែក ហើយ គាត់ បាន បញ្ជាក់ យ៉ាង ច្បាស់ ថា គាត់ ចង់ ត្រឡប់ ចូល Premier League ហើយ បញ្ចប់ អាជីព របស់ គាត់ នៅ ទី នោះ ហើយ សង្ឃឹម ថា គាត់ អាច ធ្វើ បាន ជាមួយ Stoke City Mikel បាន ឈ្នះ ពាន Premier League 2 ដង FA Cup 3 ដងនិង Champions League 2011-2012 អំឡុង ពេល ប្រកប អាជីព ជាមួយ Chelsea Barcelona រៀប គម្រោង រួច ស្រេច ដើម្បី ទាញ យក តារា កំពូល រូប នេះ មក ក្រុម វិញ បន្ទាប់ ពី Messi ប្រាប់ ថា ចង់ ចែក ផ្លូវ ក្រុម អ្នក មាន បន Barcelona ត្រូវ បាន គេ រាយ ការណ៍ ថា កំពុង ព្យាយាម ធ្វើ ការ ចោះ ហត្ថ លេខា លើ Neymar ពី ក្រុម Paris Saint-Germain វិញ ខណៈ ពេល ដែល ពួក គេ កំពុង ព្យាយាម ដក ខ្លួន ចេញ ពី វិបត្តិ ដែល បណ្ដាល ឲ្យ កីឡាករ Lionel Messi ចាក់ ចេញ ជាក់ ស្ដែង ក្លឹប យក នៅ អេស្ប៉ាញ មួយ នេះ បាន ប្រឈម មុខ ជាមួយ រដូវ កាល ដ៏ ជូរ ចត់ បំផុត មួយ ខណៈ ពួក គេ បាន បាត់ បង់ ពាន រង្វាន់ La Liga ហើយ ថែម ទាំង បាន បរាជ័យ យ៉ាង អាម៉ាស់ នៅ ក្នុង ក្របខ័ណ្ឌ Champions League បន្ទាប់ ពី ចាញ់ ក្រុម Bayern Munich ក្នុង លទ្ធផល 8-2 នៅ វគ្គ 8 ក្រុម ចុង ក្រោយ ផង ដែរ ហើយ ការ បរាជ័យ នេះ បាន ធ្វើ ឲ្យ គ្រូ បង្វឹក លោក Quinic Setan ត្រូវ បណ្ដេញ ចេញ ពី តំណែង ដោយ រំពឹង ថា លោក Ronald Koeman និង ជា អ្នក មក ចំនួន តំណែង នេះ វិញ ផង ដែរ ប៉ុន្តែ ក្លឹប Barca នៅ តែ ដឹង ថា ពួក គេ ត្រូវ ធ្វើ អ្វី បន្ថែម ទៀត ដើម្បី រក្សា Messi ឲ្យ ស្នាក់ នៅ ទឹក ដី Camp Nou បន្ត ទៀត គូ បញ្ជាក់ ថា កីឡាករ អាសង់ ទីន រូប នេះ បាន ប្រាប់ ទៅ កាន់ ក្លឹប ថា ខ្លួន ចង់ ចាក់ ចេញ នៅ រដូវ ក្តៅ នេះ ដោយ ជឿ ជាក់ ថា ផែន ការ ដឹក នាំ មិន ច្បាស់ លាស់ នៅ ឯ ទឹក ដី Camp Nou បាន ធ្វើ ឲ្យ គេ បាត់ បង់ ជំនឿ យ៉ាង ខ្លាំង ប៉ុន្តែ ទោះ ជា យ៉ាង ណា យោង តាម សារ ព័ត៌ មាន ពី Sport បាន បង្ហាញ ថា ក្រុម Barcelona កំពុង ព្យាយាម ចោះ ហត្ថ លេខា លើ Neymar ជា ថ្មី ម្ដង ទៀត ដើម្បី លួង លោម ចិត្ត របស់ Messi មិន ឲ្យ ចាក់ ចេញ ដោយ ការផ្ដល់ ជូន មួយ សម្រាប់ តារា ឆ្នាំ Brazil អាច នឹង ត្រូវ ធ្វើ ឡើង បន្ទាប់ ពី ការ ប្រកួត វគ្គ កណ្ដាល ផ្ដាច់ ព្រាត់ ពាន រង្វាន់ Champions League របស់ PSG នៅ សប្ដាហ៍ នេះ មិន តែ ប៉ុណ្ណោះ ប្រធាន ក្លឹប លោក Bartomeu បង្ហាញ ជំនឿ ជឿជាក់ ថា ភាព ជោគជ័យ របស់ Neymar ជាមួយ ក្លឹប មុន ពេល ដែល គេ
ចាក់ចេញក្នុងឆ្នាំ2017អាចនឹងជួយឲ្យពួកគេឲ្យរួចផុតពីវិបត្តិដ៏ធ្ងន់ធ្ងរនេះផងដែរបំផុត PSG បានឡើងមកកាន់វគ្គផ្ដាច់ព្រាត់ UCL ជាលើកដំបូងក្រោយយកឈ្នះក្រុម Leipzig ក្រុមបារាំង Paris Saint-Germain បានយកឈ្នះទៅលើ RB Leipzig នៅវគ្គ4ក្រុមចុងក្រោយដែលលទ្ធផល 3-0 បានយកកៅអីឈ្មោះទៅកាន់វគ្គផ្ដាច់ព្រាត់ UEFA Champions League ជាលើកដំបូង PSG ប្រើប្រាស់ពេលរាប់សិបឆ្នាំហើយនេះជាការប្រកួតទី110របស់ខ្លួននៅពានអឺរ៉ុបទម្រាំឡើងមកដល់វគ្គផ្ដាច់ព្រាត់នេះបានជាលើកដំបូងកំណត់ត្រាក្រុមដែលប្រើប្រកួតច្រើនបំផុតទម្រាំបានឈានដល់វគ្គផ្ដាច់ព្រាត់កន្លងទៅជាប់ឈ្មោះរបស់ Arsenal ប្រើពេល90ប្រកួតបងវាយទៅមើលការប្រកួតយប់មិញក្រុមទាំងពីរបានដាក់សម្ពាធទៅវិញទៅមកប្រហែលគ្នាប៉ុន្តែការសុទ្ធរបស់ PSG ធ្វើចំគោលដៅបានល្អជាង12លើកស្មើតែចំគោលដៅ9លើកសម្រាប់បាន3គ្រាប់ដោយកីឡាករ Marcus Angel Di Maria និង Sean Bernard Velasco ដោយការសង្ស័យមែនបាសេឡូណាប្រកាសដកចោលបុគ្គលមួយរូបដែលធ្លាប់ទាស់ពាក្យសម្ដីគ្នាជាមួយ Messi ហើយក្រោយរយៈពេលមួយថ្ងៃនៃការប្រកាសដកតំណែងអ្នកចាត់ការលោកស៊ីទែនភ្លាមៗនោះក្លឹបបាសេឡូណាក៏ជួបដំណឹងថ្មីមួយបន្ថែមទៀតពាក់ព័ន្ធនឹងការចាក់ចេញរបស់នាយកដ្ឋានជាន់ខ្ពស់ផ្នែកកីឡាលោកអេរិកអាវីដាលថែមទៀតផងអតីតកីឡាករបាសេឡូណារូបនេះចាយពេល2ឆ្នាំហើយនាមជានាយកគ្រប់គ្រងផ្នែកកីឡាជាមួយក្លឹបដោយកន្លងទៅអាវីដាលធ្លាប់ប៉ះទង្គិចពាក្យសម្ដីទាំងជាមួយអ្នកចាត់ការស៊ីទែនក៏ដូចជាជាមួយមេស៊ីក្រោមហេតុផលពាក់ព័ន្ធនឹងការធ្លាក់ទម្រង់លេងរបស់ក្រុមទាំងមូលយ៉ាងណាមិញចំពោះការបញ្ចប់កងត្រាមុនការកំណត់សម្រាប់អាវីដាលក៏ទទួលបានពាក្យអរគុណនឹងជូនពរពីក្លឹបបាសេឡូណាចំពោះកិច្ចខិតខំប្រឹងប្រែងយ៉ាងសកម្មកន្លងមករបស់លោករំលឹកថាក្រៅពីដំណែងនាយកផ្នែកកីឡាចំពោះដំណែងប្រធានក្លឹបក៏លះហៀងថារង្គោះរង្គើជាបណ្ដាបណ្ដាដែរដោយកៅអីរបស់បាតមូសមិនប្រកាសប្រជានៅឡើយនៅឆ្នាំក្រោយហើយការបោះឆ្នោតជ្រើសរើសបេក្ខភាពថ្មីនឹងធ្វើឡើងនៅថ្ងៃទី15មីនាឆ្នាំ2021ក្រុមអ្នកគាំទ្ររបស់ PSG បានសម្រុកចូលតាមដងផ្លូវបន្ទាប់ពីបានឡើងដល់វគ្គផ្ដាច់ព្រាត់នៃក្របខ័ណ្ឌ Champions Leagueអ្នកគាំទ្រ Paris Saint-Germain រាប់ពាន់អ្នកបានធ្វើដំណើរទៅកាន់ផ្លូវ Paris Champs-Élysées នៅរាត្រីថ្ងៃអង្គារនេះដោយបានដុតភ្លើងនិងកំជ្រួចនៅពេលពួកគេអបអរក្រុមរបស់ពួកគេឈានដល់វគ្គផ្ដាច់ព្រាត់នៃក្របខ័ណ្ឌ Champions League ជាលើកដំបូងបន្ទាប់ពីបានផ្ដួលក្រុម RB Leipzig ក្រុមអ្នកគាំទ្របានភ្ជាប់ដៃនិងស្រែកច្រៀងជាក្រុមស្និទ្ធស្នាលទោះបីមានមនុស្សតិចណាស់ក្នុងចំណោមវងមនុស្សពាក់ម៉ាស់មុខក៏ដោយទោះបីជាមានការប៉ះទង្គិចថ្មីៗក្នុងការឆ្លងមេរោគ COVID-19 នៅក្នុងប្រទេសបារាំងក៏ដោយហ្វូងមនុស្សជាច្រើនក៏បានប្រមូលផ្តុំគ្នានៅខាងក្រៅពហុកីឡាស្ថានរបស់ម្ចាស់ជើងឯកបារាំង Paddes Princes ខណៈដែលក្រុមបារាំងបានតម្រង់ជួរនៅខាងក្នុងនិងខាងក្រៅដើម្បីមើលការប្រកួតក្រុម PSG បានយកឈ្នះក្រុម Leipzig ក្នុងលទ្ធផល 3-0 ក្នុងការប្រកួតដែលធ្វើឡើងនៅ Lisbon ពួកគេនឹងត្រូវជួបទាំងក្រុម OlympicsLionel Messi ឬក្រុម Bayern Munich នៅវគ្គផ្ដាច់ព្រាត់នៅថ្ងៃអាទិត្យខាងមុខនេះផងដែរ